ត្រៀមខ្លួនសើចសប្បាយជាមួយនឹងក្រុម compliance CPN ក្នុងចំណងជើងរឿងBristol Bulldogs បាទទស្សនាដូចតទៅបាទផឹកដល់ម៉ោងផឹកអើយមានអីទេអាមើលធ្វើការអំពេញណាថ្ងៃទឹកមានអីធ្វើក្រៅផឹកកាអើយណែថ្ងៃនេះកូនចៅផឹកខ្លាំងចង្រិតកុំឲ្យឆ្លាក់កណាអញមិនសល់អញឆ្លាក់ម្ដងហើយអញយកទៀនបលឹងមកហើយឲ្យលោអាណាផឹកងប់អីអញអុចធូបទៅទៅម្ដងវាយើងសើទេបើតានេះឆាប់ហើយអូតាគ្មានទៅទៅអញឯងទេថ្ងៃមុនអានេះផឹកស្វឹងខ្លាំងនឹងក្លែមទៀនតែអាទៀននឹងពីយប់អានយកយកគូតអាយដឹងអញតែផឹកអញហេវចាំងថាអានឹងក្លែមស៊ីអស់ជាប់អញដិតពីយប់ដិតមានជាប់ហ្មងណាហើយមើលអាកែបតឡនតនកាច់រៀងដូចលបងតាក់ស៊ីនេះហើយចាត់បាបអត់ចាត់បាបមានអីបាបអញហៅលោកបងតើនេះអញមាននិយាយខុសទេអញដាក់នៅនេះជ្រុលហើយតឡនតនមានមួយហ៎ឯងឈប់អញថាយកតឡនតនមកបង្វល់ផឹកមួយមួយហើយមើលសល់តែជើងមិនរាយផឹកបង្ហាញរាយអូវើកាំមើលវើពីអ្នកវើពីអ្នកវើអញអាកាបាទឡាយអូវើហ្វេនយើងមើលបងប្អូនឯងផឹកទេបងប្អូនមកពីណាគេមកទៅណាមកនេះបាទស្រាសអូស្រាសអអូអ្នកមើលចូលមើលម្នាក់អាម្នាក់ហឺអើម្នាក់ហ្នឹងអស់ហើយឥឡូវបងអូនមើលហើយចូលជួយឡាជួយសៀផងសៀឡាស់បាន10នាក់ថតរុនគុតឲ្យមើលនេះអ្នកនៅខាងក្រោយកាន់ដបថតរុនគុតអានេះឲ្យមើលអានេះអូយនេះណែបាទលើបងអើយចូលមើលកាអីថ្ងៃទឹកទៅនេះអញមើលបាន2នាក់នេះបងប្អូនផឹកស្រាសអយើងហ្នឹងមកស្រាសអយើងធម្មតាហ្នឹងបានអីកន្លែងពួកអាប្រកាច់បាទអូអាណាសំដីព្រោះមែនហ៎ចង្រិតបាទបាទអូបងប្អូនអត់ចង់មកហូបជុំនេះមកមកបងទាំងឡើងជួលតុបជួលនៅចិត្តផ្សារម្ដងចောင်းបងទាំង3ផឹកខ្លាំងណាស់ថ្ងៃណាបានងាប់អូងាយទេបងខ្ញុំនោះងាយទេជុំអើយអាបងផឹកឈរឡើយណាសបោចខំលុបបញ្ជើងបងផឹកគ្នាប្រហែលនេះចុះអាកដាងសត្វនេះគេមនុស្សណាអូនមនុស្សណាអានេះមនុស្សណាមិនខ្មោចលងទឹកឯណាឯងតនគាត់ធួរឯងមិនឆ្លៃបាតមួយម៉ាត់ទៅគាត់ដឹងថាឯងមនុស្សបាមនុស្សទេមនុស្សទេបាអ្នកមើល4នាក់ឯងអើយមកផឹកដោយអូថ្ងៃនេះឯងរត់ដងឡាយបាន8នាក់មើលថ្ងៃនេះបាន4នាក់បាទថ្ងៃនេះខ្ញុំនឹងធ្នល់បងប្អូនទុះទាយមើលថាថ្ងៃនេះខ្ញុំផឹកបានប៉ុន្មានលីត្របាទបើបងប្អូនចង់ដឹងទិលាក់លេខទិលាក់លេខមកចាំខ្ញុំថត់កំប៉ុងឲ្យមើលផឹកស្រាដបតែថត់កបាត់កំប៉ុងមកនិយាយហេឡូបាទថ្ងៃនេះផឹកនេះនៅទាំងជុំគ្នាមួយមុខបាទបាទខ្ញុំអ្នកខាងខេត្តស្វាយរៀងបងដល់ស្វាយរៀងស្វាយរៀងអានេះស្វាយរៀងអត់យីឡាហេឡូបាទវាដូចរងថ្ងៃពេកអ
អូនឯងមានសល់លុយខ្ចី 20,000 មកអូនណែឲ្យតែឃើញខ្ញុំដើរកាត់នឹងខ្ចីលុយខ្ញុំរហូតមកខ្ញុំសួរបងឯងតិចមើលកន្លែងការងារខ្ញុំប្រាប់ប៉ាគេប្រាប់ខ្ញុំតមកគេថាចេះបងឯងហ្នឹងណាឥឡូវអាចឈប់រហូតសុំច្បាប់គេរហូតស្អីគេហ្នឹងចាសអត់ទេខ្ញុំអត់ចេះទេហើយអូយពួកបងឯងអើយថ្ងៃណាក៏កម្មវិធីថ្ងៃណាក៏ផឹកឥឡូវសួរអាទិត្យគេសម្រាប់ឲ្យបងធ្វើស្អីដើរលេងក៏អស់លុយអង្គុយផឹកវាយនេះវ៉ែន4នាក់អានេះមែនទេវាឃើញរាល់ថ្ងៃពេកអស់ថ្ងៃអស់ថ្ងៃសៅរ៍អាទិត្យដឹងឃើញបងអត់ចង់ទេវ៉ែនបងវាចង់ឃើញបងឡាយផឹកនឹងមានផែនមកពីណាបងមិនឡាយអត់បងឡាយលក់ជ្រូកមកឡាយខ្ញុំសួរមកឲ្យចុះកន្លែងលក់អើកន្លែងការងារបងឯងគិតមិនគេថាឲ្យបងរហូតអើយថ្ងៃណាធ្វើកើតធ្វើណាធ្វើកើតដូចសម្រាប់ខ្លះទៅថ្ងៃថ្ងៃហ្នឹងថ្ងៃអាទិត្យបងឯងផឹកផឹករហូតដល់យប់ហើយស្អែកច័ន្ទបងឯងធ្វើការមិនកើតខ្ញុំសួរនេះអើកើតយើងដេកអស់ដេកអស់ដេកអស់រហូតខ្ញុំហ្នឹងនិយាយមែនណាខ្ញុំមិនដឹងថាគួរនិយាយប្រាប់ពូបងឯងមិនឲ្យពូបងឯងចេះឈឺនេះចេះកន្លែងយើងធ្វើការមនុស្សច្រើនណាយើងលួចដេកគេមើលមិនឃើញទេអើយបងហើយតែយ៉ាងណាបងអូននេះបងអូននេះឃើញម្នាក់ស្រីទេស្រីខ្ញុំហ្នឹងបងនិយាយឲ្យស្រួលបួលណាខ្ញុំអត់មានម៉ែមានអីដែលស្រួលបួលណាបងអូនបងអូនស្រីខ្ញុំទេអូនស្រីបន្ទប់ជួលក្បែរគ្នាគេផឹកគេផឹកយកសំបាយឯងគេផឹកផឹកយកងាប់ហ្មងណាអូនអូនគេថាអូនឯងស្អាតម្លេះចាអរគុណអីពីណាគេថាអូនស្រីម៉ែហ្នឹងសំមួយបងពុកឡៃនឹងម្លេះមើលពីណាថាពីណាថាអញថាខ្លួនឯងហីមិញខ្ចីលុយខ្ញុំឥឡូវខ្ញុំឲ្យហើយសងខ្ញុំវិញផងសងឲ្យគ្រប់ចំនួនខ្ចី20,000ឲ្យ10,000ចាប់ពាក់ខ្ញុំ200,000ទេណាសងខ្ញុំវិញផងឥឡូវបងថាបងចាប់ពាក់ច្រើនបងមានលុយសងអត់ឲ្យមលោបងកាត់ហ៎ហេយេស្រូពូលនេះអាតាប៉ាក់នេះក៏ចឹងដែរនេះទៅបងព្រះស្វាអណៃម៉ានមានតែប្រពន្ធណានៃអត់តែប្រយោជន៍ចាប់ពាក់ខ្ញុំ200,000ដូចគ្នាហ្នឹងហើយកាលឲ្យខ្ញុំអូចាប់ពាក់សិនចាំមើលហ្វេនគេធ្លាក់លេខមកសិននេះអញមានអាភ័យអាមួយអានេះបាទគេបនសពគេហៅយើងទៅផឹកនិយាយម៉ែនិយាយម៉ែលឿនឡើងលឿនឡើងសៀឲ្យបាន10នាក់ថតរុនគុនឲ្យមើលថតរុនគុនអាក្រាំអានោះថាថតម៉ៃហើយអូអានោះជីអញប្លុកចោលឲ្យស្អប់ហាឲ្យខំឡៃណប់ណប់គួយផឹករហូតណាបងស្រីមកតន់ល្អណាស់អស់ស្រាលហ្មងយល់អេមិនតែឃើញលុយហ្មងមានណាបងនេះស្បោងមានលុយបាទសងខ្លះមកបើអើយមានទេបងអើយមកឯងចាំដល់ខែចាំប្រមូលបងអានេះមកទៀតកដាខែមកបងកដាខែម៉ែអូនហួរខែចូលខែមួយទៀតឯណាខ្ញុំថាម្រងទៅយកស្រាទាំងឯងផឹកទៀតឯណាឥឡូវមកទៀតលុយមិនអីខ្លួនឯងមើលនេះហោស្រានេះចូល10កានណានេះ10កានបងផឹកបានថាជា5នេះអានេះម្នាក់ឯងអានេះអានេះផឹកមកយប់អស់មកកានអេបងអត់ដឹងឯងព្រោះបងទៅសេឈ្មោះអានឯង10កាន10កានកានហើយមានក្រាស់ទៀតអូយអាបកាច់ជីអាយជីគាត់មីហាត់ប្រកេះអូយម្ដងឯងម្ដងមកដៃបាក់កោលអស់ហ่าម្ដងហើយពងទាម្ដងឆុងជាមួយមីហ្នឹង10គ្រាប់អូយអូយស៊ីស៊ីមែនហ្នឹងក្រោឲ្យច្រាស់សម្បើមែនអាជីហើយមិនមើលមានអីហ្នឹងឯងបច្ចេកខ្លាំងនេះបងឲ្យអូនបងខ្ជិលហៅនេះនេះនេះបងជីអូយបងហ្នឹងបងពីណាគេបងជីពីណាច្រើនជាងគេបងជីឯងហ្នឹងបងដល់ហ្នឹងហើយស្រា30កានមី50កេះបងទា15,000គ្រាប់អានេះមើលសរុបទៅអាចយកទៅចែកណយបានទេនេះនិយាយវាហត់នឹងកត់ណាបងហត់ណាមែនតាចេញ30,000ធូកមូស50កំប៉ុងហ្នឹងហើយក្រែមធូកមូសទៀតថ្ម7ណ៎អូនណាកំអានបើគេណាបងណៃណា
ខ្ញុំណាអញបងអញបងតិចទេបងតិចតែខ្លាំងខ្លងអូនចាប់ពាក់ថ្លៃបាយា500អូ5 500,000ចាច្រើនសិនហ្មងបងតត់ដល់ខែទី4ផងអូនទៅយករហូតឲ្យសិនឲ្យសិនឲ្យសិនបងហត់កាត់ឡើងហត់ឯនេះបោះក្រាន់នេះអីអាក្រាន់ឯងមានតែណាគ្រាន់តែកាត់សិនទៅជឿរហូតហើយបងអស់ដើមអស់ចុងឯនេះអីគេបងស្រោម80ផ្អប់ខ្ញុំអូនឯងទៅយកម្ដង20ម្ដង20ឯងបងថាឲ្យយកទាំងទីនោះអត់ទេខ្ញុំតែប្រើបងមិនបានអស់80ផ្អប់អញចឹងហ្នឹងនិយាយវាប្រើតែស្បោកនោះឡអូនទៅឲ្យបងម្នាក់500,000ឯងសិនមកនេះអញឆ្ងល់ឯងយកស្រោមទៅប្រើមួយស្អីឯងផឹកមួយអញរហូតហ្នឹងអូនឲ្យបងនិយាយមានអារម្មណ៍ថាអលរុនគូនមែនអូនណាបងហត់ខ្ញុំស្អីអាហ្នឹងហើយយីសួរទៅសួរបងបងឯងនេះម៉េចខ្ញុំទៅយកមីក៏បានចាយកវិជាក៏បានយកស្រាក៏បានយកអីបានទាំងអស់ឥឡូវថ្ងៃណាខ្ញុំចង់បានខ្លួនមួយឯងបានទេចង់បានខ្លួនស្អីអញលក់ខ្លួនហេតុនេះនេះដល់ថ្លៃផ្ទះជួលដែរណាអូបន្ទប់ជួលទៀតអញឲ្យវ៉ាន់កអានិយាយបងឯងមកទៀម្ដងទៀស្រុបអត់ចេះខ្មាស់គេទេហាខ្ញុំឯងខ្មាស់គេអីបងអត់ឯងមើលឲ្យបងឲ្យបងចេះចាំដល់ពេលដល់បើកប្រាក់ខែមកខ្ញុំសងមកបើបងម៉ៃផងអូនឯងមើលមានពេលណារកស៊ីនេះចឹងបានថាហ្នឹងណាខ្ញុំផឹករងអីផឹកប្រដាក់ផឹកប្រដាក់ម៉ៃអំឯងមើលមើលឃើញខ្ញុំហ្នឹងឥឡូវសញ្ញាមួយមកបងលើថ្ងៃទីម៉ានឲ្យបងមកសញ្ញាមួយមកបងខ្ជិលហត់ហ្នឹងខ្ញុំសុំខែក្រោយមួយទៀតហើយបាទឥឡូវមើលពួកខ្ញុំអត់មានលុយផងបាទទេបងយកទៅធ្វើតាមច្បាប់ហ្នឹងណាសញ្ញាស្អីគេអូនណារយរយគេមិនសងឲ្យអាជីជាប់គុកបពូនចំអូនឯងតាឯងគោម្លេះម្លេះឥឡូវ3នាក់នៅជាមួយគ្នាណាអត់មានរត់ចោលគ្នាអត់សងលុយបងណាអូឥឡូវគាត់រត់ទេបងបាយធាត់បាទឥឡូវកុំអាចទៅឲ្យស្រាខ្ញុំ3ឈុតអូចាំទៅយកបាទបាទតែសន្យាធានអត់ឲ្យបងផ្ទះបាញ់ណាបាទបាញ់ងัวបើអើគាត់ណបងអញណារត់ធ្នាក់ហ្នឹងណាអញឈរឲ្យច្រាស់មីរត់ថា50កេះអញខ្ញុំដឹងទេបែងស្វឹងឲ្យណាណាអីមួយទៀតអញសុំបងឯងណាបើថាម្រងស្វឹងចូលដេកក្នុងបន្ទប់ឲ្យហើយគ្មានអាណាអស់ហើយរួចទេហើយដឹងហើយអញស្វឹងចិត្តលាយណាអាណាដើរកាត់មកផ្ទះអញហៅស៊ីមីទាំងអស់អញឆ្ងល់មានមួយថ្ងៃអាចឆុងមកសាលីងពងទា10គ្រាប់មិនអញញុកតាណាខ្លះអញពុំគិតដែរហ្នឹងអូយអាចីហើយឲ្យក្រហើយហ៊ានទីជុកខ្វៃទៀតនេះឯងមើលជុកខ្វៃ2ខាំឲ្យស៊ីធំមកស៊ីធំហ៎3ជាន់ហ៎ឯងឆ្ងល់ម្លេះហើយចុះឯងបន្ស៊ីខ្លួនឯងទៅជ្រុកដូចគ្នាតើអូយអាងប់អញណាអានេះអូយសុំនោះវិញហេឡូមិញបងដោះស្រ័យទៅឃ្លីគេមកស្នើឲ្យខ្ចីប្រហែល100ខានទៀតតែខ្ញុំអត់ចង់ជាស្រ័យបងប្អូនណាដែលថាចិត្តសប្បុរសធម៌ណាអីយករងថ្ងៃបងខ្ញុំផឹកស៊ីខ្ញុំឡាយអញ្ចឹងទៅបងប្អូនបានទស្សនាបានកំសាន្តហើយក៏អស់កាក់តាមនឹងដែរបើបងប្អូនណាមានទធាអាចថាយើងប្រមូលគ្នាជាធីមមួយហ្នឹងមកណាបងចាយជួយខ្លៃផ្ទះជួលផងហើយមីហាត់កេះផងនេះមើលយកស្ដែងអញ្ចឹងមែនណាបងប្អូននិយាយតាមត្រង់បងប្អូនថ្ងៃហ្នឹងកុំដេកសោះបងប្អូនណាជួយឡាយជួយសៀខ្ញុំឡាយទល់ភ្លឺឡាយទល់ភ្លឺហ្មងទៅភ្លឺទៅភ្លឺទៅឡាយក្រោយនុងក្នុងនេះផ្ទះគេហ៎គេយប់ឡើងគេដេកគេពួកចាំផ្លិតខ្ញុំដល់នោះខ្ញុំឡាយតមកណែបងຢាត់ច្រឡំមួយបងអញមានម្លឹកឯណានេះបងអញលេខអញបាទអត់ទាន់បាត់អត់ទាន់បាត់ទេអត់ទាន់បាត់ទេបងប្អូនអាចទស្សនាបានរហូតបាទ
នយ៉េអាយអាយម៉ាដុកទ័រធ្លាប់ព្យាបាលកជ្រើនៅស្រុកកជ្រៀចមើលតាំងពីក្អមមួនស្គន់ជួនកៅទៀតមើលកជ្រើនៅស្រុកកជ្រៀចតតែចេញទឹកច្រូចច្រូចវាមួយយ៉ាងដែរយើងគេហៅថាវិជ្ជបណ្ឌិតនិយាយពីវាប៉ុននោះប៉ុនឲ្យតែអ្នកឈឺព្យាបាលគឺថាមកអែមទៀះទៀះចាក់ទៀះទៀះចាក់ស្ទាបស្ទាបចាក់វាមួយយ៉ាងដែរតាអើយចឹងបានថាយើងគេហៅថាជួយព្យាបាលមនុស្សទូទៅមិនថាសត្វវាបានប៉ុនទេតាជាតិក្រោយអត់ទៅឋានកដាទៅព្រះនិព្វានចឹងបានថាឲ្យតែពេទ្យព្យាបាលមនុស្សកែរោគជាហើយឡើងឋានសួគ៌ទៅចាក់ប្រអប់នោះមិនធម្មតាទេអានេះនៅឋានកដាមជុលប៉ុណ្ណឹងបើយកឋានបានពួកពួកចំអើអូនឈឺអីខ្លះដែរបងអោពេទ្យទាំងព្រឹកមកហ៎វាកាហាយកាហាយក្នុងពោះហើយពួកហីមានចង្អោចង្អោពេលព្រឹកអីទេអត់ចង្អោឡើងលើគូចង្អោចុះក្រោមអើហើយអូហូម្លំឡើងមានថ្លើមអីច្រាមកដីអត់ឡើមថ្លើមថ្លើមផាក់លូវហ៎ឆ្នាំកាពះទៅមកគូដូចវាចង់អត់លួយក្នុងអញ្ចឹងសិតតែកាពះទាំងអស់គ្នានេះហ៎វាអញ្ចឹងអូយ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 មិនបានភ្នែកខំខំអាលូបមកលូបក្រហមក្រហមអញ្ចឹងណេកហ៎អើយប់ឡើងឡាយវីដេអូជាប់ឡាយវីដេអូនិយាយគ្នាមួយហ្វេនចុះហ្វេនម៉ាណែឡាយម្ដងម្ដងថ្ងៃណាច្រើន4នាក់ចុះថ្ងៃណានេះតែ3នាក់ហើយមានណាមើលវាឲ្យវាមើលខ្ញុំខ្ញុំមើលវាអូយអូយកូហ្វេនច្រើនម៉ែទៅវិញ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 អីអាយមិនមើលមជុលឡើយនោះចាក់បកអូអត់ទេអានេះមជុលចាក់សាត់មិញឯងអូអាហ្នឹងឯងអូនឯងសិតតែកាពះហ៎បាទអីអូល្បីថាអូនឯងបលឹមឡើងផឹកបលឹមឡើងផឹកឲ្យយុបឡើងឡាយតលអាណៅឲ្យហ្វេនតពីរនេះខំម៉ែអាពើបាទខ្ញុំឡាយរហូតហ្នឹងបើហ្វេនវាចាំមើលអាខ្លះវាអត់ដេកដែរនៅចាំមើលយើងឡាយអាខ្លះចាំចាំមើលរុនគូតយើងខ្ញុំសន្យាថាឡាយមើលរុនគូតណែបើគេឡាយឲ្យមានផលប្រយោជន៍ឬមួយគេលក់ផលិតផលឬមួយយើងផ្ដល់ចំណេះដឹងផ្លែកផ្លែកថ្មីថ្មីឲ្យគេហៅថាមនុស្សទូទៅគេយល់ដឹងពីអ្វីផ្សេងផ្សេងបានវាមានផលប្រយោជន៍ព្រោះដល់តែយើងឡាយឡាយហ្វេនពីរនេះឯងសង្ស័យហ្វេនហ្នឹងសិតតែគ្នាឯងផងដឹងខ្ញុំចេះនិយាយនិយាយអត់សុខវិញហ្នឹងធ្វើស្អីហើយលោកគ្រូសុំថ្នាំអឺអត់អីទេណាឈឺក្កែយើងពូជាស្រីលុយអីអត់ធន់បានឲ្យពូទេដោយសារខ្ញុំខាងការងារគេឲ្យសម្រាកដែរហ្នឹងហើយដល់ពេលខ្ញុំជាបាលជាពូខ្ញុំទៅផ្ទះយកលុយពីផ្ទះឲ្យពូវិញណាពូអស់គ្នាហ្នឹងបាទឃើញហ៎មកធ្វើការមកធ្វើការសុំបីអាឆ្នាំពេទ្យក៏ជឿដែរអាខែមុនក៏មិនទាន់ឲ្យតែពាក់1000នៅក្នុងចាំចាំសរុបតែហ្នឹងហ្មងណាពូវាធ្វើម៉េចអាហ្នឹងចាំខ្ញុំទៅដល់ស្រុកខ្ញុំទៅយកលុយយើទៅពេទ្យពួកឯងបើគ្មានពួកខ្ញុំឈឺគ្មានណាមកមើលទេមើលទេខ្ញុំឈឺមកធ្វើការតែយកលុយឡើងតែយកលុយពីស្រុកមិនខ្ញុំអត់យល់បងប្អូនឯងឪខ្ញុំលុយច្រើនណាស់គ្រូមិនខ្វះលុយទេខ្ញុំទៅមកវិញខ្ញុំយកលុយមកខ្ញុំសងគ្រូវិញខ្ញុំពូពូផ្សំរីខ្ញុំមកលេបមើលអាហ្នឹងអត់ទេគេស្ទុំកំដៅសុំសំអាឆ្នាំណាស់ដាក់ឲ្យវាដើរផោមមកច្រើនតិចមកវាទុលទុលអត់សូវផោមអូយើងមើលកាពះចឹងហើយកាលណាវាទុលខ្ចោលវាអាចកាពះណាពេលហើយខ្ញុំមកខ្ញុំផឹកអានេះពីម្ចាស់យើងលេបពីនេះណាំដូចគ្នាទេបាទបាទគ្រូហ្នឹងហើយតែម្នាក់នេះដូចវាធំជាងគេ
មកអស់ហើយផងលេបផងអត់ជីទៅទៅទៅអរគុណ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 មកមកមកអូគូអាចមកទៀតបាទអរគុណខាងពេកបាយឲ្យតន់គ្រប់ម៉ោងគ្រប់ពេលវេលាអឺយ៉ាប់ដល់មួយថ្ងៃមួយថ្ងៃអ្នកជំងឺអត់ចង់ធ្វើពេកវាមិនចង់បានលុយដល់ប្រជាពលរដ្ឋឈឺច្រើនពេកដូចវាគេហៅថាបបាក់ណេះណាសុខភាពអំប្រឹងពូនមកដាក់គ្នាអាម៉េចបច្ច័នម៉េចបើប្រពន្ធនៅចិត្តអីថាផឹកស៊ីឲ្យជីវិតវាមានន័យណា friend នេះពីពុនប្រពន្ធខ្ញុំនេះអុយគួយឯងគួយស្រួលហើយអូយម៉ែឯងម៉ែគួយឲ្យស្រួលទៅលោកលិចឡៅហើយនោះអញលិចយាយហ្នឹងអញជាប់លិចដាក់ប្តីឯងគ្មានលិចដាក់ណាទេលិចដាក់ណាអញបងឡាយនេះអូយបងប្អូននិយាយពីថាប្តីខ្ញុំខ្ញុំគោរពណាស់បងប្អូនគោរពមើលមកម៉ែឲ្យខ្ញុំម៉ាវេអាពងអាឡៃមកគួតយ៉ាងអោបងប្អូនអានេះគេហៅថាស៊ីសល់ចែករំលែកឲ្យស្កែយើងមានលក្ខណៈធ្វើបនដែរណាបងប្អូនពីរអ្នកប្តីប្រពន្ធខ្ញុំផឹកគួតដាក់ស្រង់ទុកឯងទុកចែកឆ្កែយើងកុំឲ្យខាតចែកអានេះគេហៅថាអំណោយស្វេះផលទុកចៃឆ្កែតទៀតមិនឲ្យខាតវាមែនចេតាអេអាក្រូចអើយមានផឹករាល់ថ្ងៃហ៎អូអាក្រូចអីអូដល់លុមីក្រូចំនោះស្មានទៅទៅហើយអឺអាណាហៅអាដាច់ប៉ុតណាឯងមានកូនធ្វើការរោងចក្រដូចអញអត់ទេមានអូមកខែ500លឺសំឡេងគេដាក់សំឡេងរោងការភ្លេងការស្វាចាស់ទុំឲ្យគេអញ្ជើញទៅអូយបងដាក់មួយសិនហេចូលមកណេះមកឡាយណេះជាមួយគ្នានេះបងសិនបងហើយហូបទៀតអេយើងផឹកឲ្យឡាយឡាយឲ្យពិភពលោកបានឃើញថាយើងមានកូនធ្វើការរោងចក្រវាមានលុយប៉ុណ្ណាអានេះគេហៅថាលក្ខណៈស៊ីផឹកមានប្រាក់ខែជីវិតមានន័យបងបាត់អីរហូតហ្មងពីអ្នកប្តីប្រពន្ធអីមួយខែដល់ខែកឹកលុយមកដល់ផ្លែត500ហើយយើងនៅផ្ទះទើអីចាស់ចាស់ហើយមានតែស៊ីឲ្យនឹងផឹកបានកូនច្រើននឹងធូរឯងឯងកូន12ណាក់អីខ្ញុំកូន4ហើយលោកបងឯងកូនធ្វើការដែរគ្មានហ៊ានផឹកហ៊ានស៊ីអីទេអូកូនផ្សារមកនឹងលុយកាក់ទុកដាក់ឲ្យវាអញ្ចឹងទៅព្រោះយើងវាអត់អីអូយមើលសាច់ឈាមឯងមើលសាច់ឈាមយើងនេះខ្ញុំចំណាស់ចំណាស់ណាស់ហើយខ្ញុំអត់ទៅខ្វល់ទេចំណាស់ហើយបានផឹករហូតយើងខ្វល់ខ្វល់ណាស់យើងមួយកូនចៅវាអើអើយអើអីលុយមកដែរទៀតអាយអាយអាយមានសល់រាយពីមានសល់លុយរាយ2000 3000ឲ្យថ្លៃទៅដូចគេតិចមើលហាគេទៅចាំខ្នល់ឲ្យអញមានណាអញអញជពាក់គេចាំហ្មងនេះមហោបមានលុយឲ្យទៅដូចគេសិនទៅមានលុយណាមកសុំលុយឲ្យប្រាប់គេថាអត់មានលុយឲ្យគេទៀលទៅកូនខ្ញុំអ่ะពីអូយកូនបាទម៉ែជពាក់ស្រាគេមិនលៀនទៀតកូនម៉ែអញកែហ្នឹងអញរបស់ចូលលៀនហ្នឹងទាំងហូបឡើយលុយកាក់អីនេះមានសល់នៅផ្ទះអត់ឲ្យខ្ញុំយកទៅពេញយកសងគេនៅនោះជាពាក់ពេតគេផងជាពាក់អាខ្លែងតូបចាប់ភួយគេផងបន្ទប់ជួលគេផងច្រើនហើយខ្ញុំឈឺឥឡូវយើងជាពាក់គេអមែអញបងមនុស្សទូរស័ព្ទនេះបងឡាយនេះតកែប្រជុំលែកធ្វើការទៀតហើយពីអាក្រាន់ដោយសារឈឺមួយយ៉ាក់ហ្នឹងអត់បានធ្វើការគេប្រជុំឲ្យចរាហ្នឹងអឺ
អាម៉ារយៈមុនដែលពួកខ្ញុំខំផ្ញើលុយឲ្យលើឲ្យលុយសងគេសិនលុយខ្ញុំមកប្រហែល100ខែមុនពួកណាអញសងឡាយស្រាគេមិនខ្លាំងបងប្អូននេះបងប្អូនកូនខ្ញុំវាសម្ដែងឯងកូនខ្ញុំសម្ដែងអាចបាត់ឡាយតានេះអូហើយនឹងកូនមកសុំលុយក្រូចឯងមានសល់ខ្លះដែរឯងអញមានលុយមកពីណាអីអត់លុយមិនអើអញ្ចឹងលុយខ្ញុំខំផ្ញើឲ្យទុកនឹងឯងមិនទុកតែខ្ញុំទៅធ្វើការខ្ញុំសង្ឃឹមលុយអាលុយទុកនឹងហើយអញទុកឯណាអញសងឡាយស្រាគេមិនខ្លាំងមកអញទុកអាម៉េចអឺឥឡូវចេះខ្ញុំយល់ហើយនេះដោយសារក្រូចឯងក្រូចឯងមើលខ្ញុំកូនតពីរអ្នកទេពេលណាដែលកូនផ្សោលុយផ្សោកាក់មកខ្ញុំទុកខ្ញុំសន្សំខ្ញុំទិញម៉ូតូឲ្យកូនខ្ញុំធូរផ្ទះធូរសបែងឆ្លៀតទិញដីឲ្យកូនហើយក្រូចឯងមានកូន14អ្នកធ្វើរោងចក្រកូនផ្សោមកគុតតចៃវាយណាផឹកដឹកផឹកបើខ្ញុំបើអានដាក់ខែក្រោយវាផ្សោមកហើយកូននៅនេះនេះចឹងណាផឹកសវឹងនៅនេះនៅនោះនៅនេះខ្ញុំមិនចេះធ្វើវាជ្រោះខ្លួនលេងអាតាម Facebook អាតាមទូរស័ព្ទ Line តាមគេអារឿងចឹងវាភ្លេចធ្វើការឲ្យអត់ល្ងួយធ្វើការអត់កើតពូឯងអើយមកឃើញកូនពូឯងឃើញផ្សោលុយមកច្រើនញ៉ោរហូតពូទុកវាស្រីមិនអីពូខ្ញុំប្រុសបើអត់ផឹកថាយើងគិតថាយើងនេះវាសំខាន់ណាស់កូនវានៅខ្ចីអាយើងចាស់ទុំទៅចេះគិតមានអីជាប់ចូនចៃចៅមកទៅតែមានទុកឲ្យកូនចាស់ទៅបងឯងចេះដឹងច្រើនណាអញ្ចឹងជួយផ្ទះបងឯងនឹងជួយចែកម្លេចឲ្យខ្ញុំនៅខ្លះផងខ្ញុំលក់អាផ្ទះខ្ញុំនេះយកសងគេណាឥឡូវបាត់ចេះកែខ្ញុំមិនប្រកាន់រឿងប៉ុណ្ណឹងទេបើសិនជាចេះកែខ្ញុំជួយខ្លួនឯងមកឯងនៅផ្ទះពួកឯងឈប់ភាសាស្រាទៅខ្ញុំក៏ទៅធ្វើការនោះខ្ញុំខំប្រឹងប្រែងធ្វើការដែរហើយយើងធ្វើម៉េចយើងមិនមែនណាវិនិយោគវិយកថារកស៊ីធំដូចគេយើងមានប្រាក់ខែយើងសំប្រាក់ខែបានសល់ចឹងហ្នឹងបានសំទៀតអត់សល់ទេខ្ញុំអានេះខ្ញុំផឹកបង្ហើយណាអូយនៅបើហើយឯងហើយបងឯងជួយសងគឺផងជួយឲ្យតែចេះកែពីថ្ងៃហ្នឹងទៅខ្ញុំជួយមកអីខ្ញុំកែក្រុមគ្រួសារខ្ញុំនឹងកែខ្លួនឲ្យកុំយកតម្រាប់តាមគ្រួសារខ្ញុំបងប្អូនហើយអរគុណច្រើនហើយរឿងកំផ្លែងខ្លីសម្រាប់ចប់រាល់កំហុសឆ្គងសូមមេត្តាខណ្ឌតែបន្ទប់បាទសូមអរគុណសូមជម្រាបលា